សមត្ថកិច្ចគាត់មានចំណាត់ការបែបណាបន្តណាWhy are you angry, young man? So, I think my father never charged my mother, but I'm really angry, my man. I'm just doing it, but it's not.បាទយើងមើលវ័យរបស់គាត់នៅរៀងឆ្នាំដែរព្រៃមើលទស្សនជនយើងបាទហើយយើងមើលតសម្ភារៈរបស់គាត់នេះបាទគឺសម្ភារៈរបស់គាត់តសង្ស័យថាទឹមហឺ why you left from the apartment they take me out they គាត់ទៅឲ្យគាត់នៅជាមួយគាត់នៅបាទគឺជួបគាត់នៅ why you pay you pay already ហ៎5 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 5
I think I stay now. What number is it? You stay alone? ចង់ថាបងគាត់អត់ក៏អត់បងលុយឲ្យគេបានគេដេញចេញឬក៏មិនអត់ទេគាត់បងគាត់បងហើយមកគេមកគេអត់ហើយមកគេយកគាត់ចេញចេញបងរមិទ្ធិគាត់មិនរមិទ្ធិគាត់អាចអាចអត់មកចេញហើយយកគាត់មកព្រះប៉ូលីសអាចជួយអាចជួយសុំលុយអាចជួយយ៉ាវាបើសិនគាត់បងឲ្យគេរកខែមកគេដេញទៅអត់យល់ឡើងបូនបែរអាចនឹងអូរផាបាទឡើងបាទណាបាទបងប្អូនប្រិយមិត្តទស្សនិកជនយើងបើតាមការបញ្ជាក់គាត់នៅចាស់សំទោសបងគាត់នៅខុនដូបាទគាត់នៅខុនដូផ្លូវ480បាទហើយតាមបងប្អូននោះគាត់បកប្រែមិញថាគាត់ឲ្យលុយគេរាល់ខែប៉ុន្តែមិនដឹងថាយ៉ាងម៉េចទៅត្រូវគេរើសម្ភារៈរើអីវ៉ាន់របស់គាត់ហ្នឹងគឺបដិញគាត់ចាញ់បាទបដិញគាត់ចាញ់ពីខុនដូអានេះយើងអត់ដឹងមូលហេតុទេណាបងប្អូនប្រិយមិត្តទស្សនិកជនយើងគាត់មាន200ដែរមិញថាលឿអាណាណាយកគាត់200ទៀតនៅសល់200នោះឃើញនៅខ្លួនគាត់នៅសល់តែ200ឯងបាទនេះបងប្អូនប្រិយមិត្តទស្សនិកជនយើងហើយចំពោះមូលហេតុគឺយើងអត់ដឹងទេតែបើគាត់នៅផ្លូវ408បាទគឺដូចជាខាងចកាមូនម្ដងខាងបឹងកេងកងម្ដងឯងបងប្អូនប្រិយមិត្ត408គេឲ្យគាត់ចាញ់មកគេឲ្យគាត់ចាញ់គាត់បងឲ្យគាត់បងរកខែអញ្ចឹងបាទនិយាយទៅគាត់ព្រោះសារគាត់នៅជំនួយនឹង300តែគាត់ហូចឲ្យជួយលើកមកដាក់គាត់លើហ្នឹងឯងលុយគាត់មានខ្លួនមិនណោះគាត់មកល្មមគាត់មកមិនដឹងទេខ្ញុំ
តែគាត់ថាអមកអូមែនមែនតោះចូលឡើងបងអាចជួយស៊ូគាត់ជួយគាត់ដល់គាត់និយាយថាតើ anywhere គាត់ថាគ្រប់កន្លែងគាត់ចង់ណាស់ហើយចឹងហ្នឹងហើយនេះមានតាមមកដល់នេះមានមកមកជិះទៅគេជួគាត់គាត់ទៅជួដងឯងទូតអត់ទទួលអត់ទទួលគាត់អត់អទូតអត់ទទួលគាត់ខ្ញុំជួគាត់4គាត់ទៅ4ដងឯងបាទជិះទៅគេបងបាទបាទបាទទៅណាអង់គ្លេសប៉ុន្តែចង់ថាគ្រូសាគាត់នេះគ្រូសាអ្នកមាននៅអង់គ្លេសបាទបាទនិយាយទៅឥឡូវយើងមើលស្ថានភាពគាត់គាត់អាចຮູ້នៅម្នាក់ឯងបានទេហើយគាត់នឹងមានអត់មែនទេប៉ុន្តែខ្ញុំសួរគាត់ why you angry your man about your money or money is important for you or I don't want to see you I think you have money in your bank yeah in your account yeah I think គាត់មានលុយនៅក្នុងកងគាត់មួយកណ្ដោតែឥឡូវគាត់ចង់គាត់ថាអូលុយមាននៅក្នុងកងទៀតលុយក្នុងកងគាត់មួយកណ្ដោមើលចេញមកពីណាស្រយយានេះអានេះអាផាតមែនគាត់លុយគាត់លុយគាត់ចូលមកបាទបងប្អូនប្រិយមិត្តទស្សនិកជនយើងបាទយើងឃើញថាគាត់មិនមែនអ្នកក្រទេបើបងប្រុសនោះគាត់បាទគាត់បោកប្រែណាបាទគឺគាត់មិនមែនអ្នកក្រទេគឺគាត់មានលុយនៅក្នុងកងនៅក្នុងអីមកកណោទៀតហើយម្ដាយរបស់គាត់ដែលរស់នៅបរទេសនោះគឺជាអ្នកមាននៅប្រទេសបាទអង់គ្លេសហ្នឹងមកប្រិយមិត្តទស្សនិកជនយើងបាទហើយមិនដឹងថាយ៉ាងម៉េចទៅត្រូវខាងខុនដូគេនេះបាទហើសំរិះឲ្យនឹងដេញគាត់ចេញណាហើយបើតាមការសាកសួរគាត់ហ្នឹងថាខុនដូដែលគាត់រស់នៅរាល់ថ្ងៃហ្នឹងគឺគាត់បង់បាទថ្លៃជួលខុនដូហ្នឹងគឺរាល់ខែបងប្អូនប្រិយមិត្តបាទរាល់ខែมันអាចថាគាត់បង់លុយឲ្យគេទេប៉ុន្តែយើងមិនដឹងថាមូលហេតុអីទៅខាងខុនដូគេហ្នឹងបាទបណ្ដាញគាត់ចាញ់បាទឬទាំងសម្ភារៈរបស់គាត់ហ្នឹងបាទហើយលុយគាត់ច្រើនណាស់បងប្អូនបាទគឺលុយគាត់ច្រើនណាស់នៅក្នុងខ្លួនហ្មងហ្នឹងគឺលុយច្រើនថងណាស់បងប្អូនប្រិយមិត្តមិនលុយខ្មោចទេបាទគឺលុយមែនតែនបាទគឺសត្វតកដាស់100បងប្អូនប្រិយមិត្តបាទសត្វតកដាស់100នៅក្រុមគូតគាត់អង្គុយនោះបងប្អូននោះឃើញថងសសហ្នឹងឯងបាទថងសសនេះបាទសមត្ថកិច្ចខាងអាវុធហត្ថមិញគាត់ឲ្យលាមើលគឺឃើញនៅសល់តែ200ដុល្លារទេតែបើអាប្អូនប្រុសនោះថាពេលល្ងាចមិញនេះគឺលុយគាត់ច្រើនបាទប៉ុន្តែគេជួយលើកជួយអីគាត់ចឹងទៅគាត់ឲ្យគេបាទគាត់ឲ្យគេសិតតែ100អុយបាទគាត់ចិត្តតលាយដែរបងប្អូនប្រិយមិត្តទស្សនិកជនយើងប៉ុន្តែមិនដឹងថាខាងខុនគាត់មានរឿងជាមួយខាងខុនដូអីយ៉ាងម៉េចគឺយើងអត់ទាន់ដឹងទេបាទបើសិនជាខាងខុនដូឃើញការផ្សាយបាទរបស់ខ្ញុំហើយគាត់អាចចង់បកស្រាយថាមូលហេតុអីដែលបណ្ដឹងជនជាតិបរទេសម្នាក់ចាញ់ពីខុនដូបាទមូលហេតុអីគាត់អាចបញ្ជាក់បាទប្រាប់ខ្ញុំបានបងប្អូនប្រិយមិត្តទស្សនិកជនយើងនឹងធ្វើការអាប់ដេតបន្ថែមបាទហើយបងប្អូនគាត់បញ្ជាក់មិញថាជនជាតិគាត់ជាជនជាតិអង់គ្លេសគាត់ទៅទូត3ដងហើយបាទគេអត់ទទួលគាត់មិនដឹងថាមូលហេតុអីបាទយើងមិនដឹងថាមូលហេតុអីទេប្រិយមិត្តជនយើងមើលថាសម្ភារៈរបស់គាត់បងប្អូនប្រិយមិត្តហើយគាត់រស់នៅម្នាក់ឯងណាបាទគាត់រស់នៅម្នាក់ឯង10ឆ្នាំហើយបាទគាត់ថាគាត់មកនៅកម្ពុជា10ឆ្នាំហើយបាទអសម្ភារៈការប្រើប្រាស់របស់គាត់មិនមែនជាមនុស្សធម្មតាអាច
ប្រើបានទេបងប្អូនប្រិយមិត្តបាទទូទួលមួយសិតតែ6 7 800 1000 ក៏មានហើយសម្ភារៈធម្មតាបងប្អូនជនជាតិគឺគេប្រើរបស់ brand brand ណាបាទគេមិនមែនប្រើរបស់ចិនរបស់អីអាយអីទេបាទនេះដោយបងប្អូនសម្ភារៈអីរបស់គាត់ហើយគាត់បញ្ជាក់ថាលុយនៅក្នុងគាត់ក្នុងកងរបស់គាត់មានច្រើនណាស់បាទនៅក្នុងកងរបស់គាត់មានលុយច្រើនទៀតOwner of apartment bring you. You rent a tuk-tuk or the owner of apartment bring you? Owner of apartment. Owner of apartment. Then I go. Chul lo mo nung dak kwat pa tamlak nung mo. Oh my god. Em this. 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 And I go. Then they take me everywhere. And they.But now the police ask you where you want to go your apartment, okay? They bring you there. They check information. Okay. Yeah. So they put me outside the apartment. You stop. Then police come. Mm-hmm. Oh, the owner of the apartment, the call the police, ask you, right? Yeah? A minute, excuse me. Oh, my bed, no. But the police come.ថាថានៅអាផាតមែននោះម្ចាស់អាផាតមែននោះហៅប៉ូលីសមកពីទីអ្នកនោះមកពីភាគសាអូហៅប៉ូលីសមកភាគសាហ្នឹងហើយបានដេញចេញមកហ្មងអូហើយបញ្ជូនអត់មានរកកន្លែងណាល្អអីសម្រាប់គាត់ទេយកមកចង់ចោលចឹងហ្មង Why the driver tuk-tuk drop you here? You don't know, huh? You don't please go here. Police?Oh, I don't believe you. Police stop you like this. Ba, bong bong da. And they, one boy said he cannot stay here. Outside the park. បាទបើតាមបងប្រុសរកគាត់បោកប្រែហ្នឹងគាត់ថាអឺមុននឹងគេដេញគាត់ចេញហ្នឹងគឺគាត់ហៅប៉ូលីសបាទគាត់ហៅប៉ូលីសមកភាសាមួយគាត់ហើយក៏លើកគាត់លើកអីហ្នឹងចេញមកតែម្ដងប្រិយមិត្តទស្សនិកជនយើងគឺដាក់លមកមកតែម្ដងណាហើយយើងមិនដឹងថាគាត់ខុសអីឬក៏គាត់ប្រព្រឹត្តអីខុសតែបើចំពោះការដែលគាត់បងលុយចំពោះការស្នាក់នៅយើងមិនដឹងថាខុនដូនឹងគាត់ទិញដាច់ឬក៏គាត់ជួលគេណាគឺគាត់បងលុយឲ្យគេរកខែបាទមិនដាច់ខកខានទេលុយគាត់មានមួយកណោបងប្អូនប្រិយមិត្តដូចតែបងប្អូនដឹងហើយមិញគឺគាត់ត្នាក់ត្នងទៅកាន់ម្ដាយរបស់គាត់ម្ដាយគាត់នៅឯសុខក្រៅបាទគឺនៅប្រាំងហ្នឹងគឺអត់ជាអ្នកមានមួយដែរហើយគាត់ក៏ជាអ្នកមានដែរលុយមួយកណោបងប្អូនប្រិយមិត្តបាទគាត់ថាលុយនៅក្នុងកងគាត់មួយកណោហើយជាក់ស្ដែងសូម្បីតែលុយនៅខ្លួននេះក៏មាន3 4 500ដែរនេះប៉ុន្តែឥឡូវហ្នឹងគឺលុយគាត់នៅសល់តែ200ដុល្លារទេដោយសារតែគាត់ឃើញគេជួយបាទគាត់លើកដាក់មកលើអញ្ចឹងគឺគាត់ឲ្យគេ100 100អញ្ចឹងណានេះជាការបញ្ជាក់របស់បងប្អូនប្រជាពលរដ្ឋគាត់បញ្ជាក់មិញណាហ្នឹងហើយបងប្អូនប្រិយមិត្តយើងជួយគាត់ប៉ុន្តែគាត់ថាយើងមិនដឹងថាត្រូវជួយបានដល់កម្រិតណាទេវីរផាន់បាទតែបងមានរូបឈ្មោះអីគេបងអត់ស្មានវីរផាន់អូយបងប្អូនប្រិយមិត្តតាមការបញ្ជាក់របស់គាត់បាទអស់លើលេខ4បងៗមកយើងមកតបគាត់ថាម៉េចបាទ Now
what your application អឺឲ្យឈ្មោះអីគេបងប្អូនប្រិមិត្តបាទវីរផាន់អផាតមែនបាទគឺនៅផ្លូវ400ម៉ានឯមិញឯប្រិមិត្តទៅទេសជនយើងបាទឥឡូវហ្នឹងគឺសមាជិកគាត់កំពុងតែសួរនាំបាទកំពុងតែសួរនាំនឹងរកដំណោះស្រាយជូនគាត់បងប្អូនប្រិមិត្តទៅទេសជនយើងបាទចូលរួមចែកម្លែកញ៉ាំមួយប្រិមត្តទស្សនជនយើងបាទគឺជនជាតិបរទេសម្នាក់គឺត្រូវខាងខុនដូមកកន្លែងហ្នឹងបាទគឺដឹកគាត់យកមកទម្លាក់ចោលដោយយើងអត់ដឹងមូលហេតុថាជាមានមូលហេតុអីទេប្រិមត្តទស្សនជនយើងបាទឥឡូវហ្នឹងកំពុងតែបង្កការភ្ញាក់ផ្អើលដល់អាវុធហត្ថនិងបងបងសមាជិកបាទសង្កាត់ទឹកខ្លាខណ្ឌសន្តិសុខចោះសួរនាំក្នុងការអន្តរាគមជួយរកដំណោះស្រាយជូនគាត់ផងដែរប្រិយមិត្តហើយយើងឃើញថាសម្ភារៈរបស់គាត់នេះគឺសម្បូរបែបបាទគឺគាត់ជាអ្នកមានបាទគាត់ជាអ្នកមានមួយមិនមែនអ្នកក្រទេបាទគាត់ប្រាប់ហើយថានៅក្នុងកងគាត់ហ្នឹងគឺមានលុយច្រើនណាស់បងប្អូនប្រិយមិត្តបាទយើងអាណត្តិគាត់ដែរបងប្អូនប្រិយមិត្តហើយបាទប៉ុន្តែចាំមើលបងសមាជិកគាត់ជួយបាទបានដល់កម្រិតណាទេប្រិយមិត្តយើងហើយអរិមិត្តអរគុណសម្រាប់ការតាមដានទស្សនាការផ្សាយតាំងពីដើមរហូតដល់ចប់ហើយគណៈនេះខ្ញុំបាទវណ្ណាក៏សូមអរគុណនិងសូមគោរពដែរបងប្អូនទទួលហើយបងប្អូន